អ្នកណាខុសអ្នកណាត្រូវរឿងឈុតអែមរៀមគឺស្លៀកដើរលើកំរាព្រំក្រហមថ្ងៃមុនផ្អើលដល់អាយដាមហ៊ុនម៉ានីក៏បានចេញយោបល់ដាស់តឿនធ្ងន់ធ្ងរបែបនេះតែម្ដងថាបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងលោកអែមរៀមដែលនៅក្នុងមួយរយៈចុងក្រោយនេះកំពុងតែទទួលរងនឹងការរិះគន់យ៉ាងចាស់ដៃអំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមក្រោយពេលដែលបុគ្គលរូបនេះហាក់បីដូចជាមិនកែទម្លាប់របស់ខ្លួនគឺជាពិសេសការធ្វើការស្លៀកពាក់មិនសមរម្យជាច្រើនប៉ុន្តែបែរជាអះអាងថានេះគឺជាករណីដែលស្លៀកពាក់ដូចទៅនឹងសម្លៀកបំពាក់ខ្មែរបមហាជនជាច្រើនមានការងឿងឆ្ងល់តើសម្លៀកបំពាក់បែបនេះដែលខ្មែរយើងសម័យណាដែលបានស្លៀកហើយសម្លៀកបំពាក់ដែលធ្វើពីហូលធ្វើអំពីហូលហើយស្លៀកពាក់តែមួយកំណាត់ចុះមកក្រោមនេះតើខ្មែរសម័យណាវាគឺជារឿងមួយដ៏ហួសចិត្តបំផុតក្រោយពេលដែលមិនទទួលខុសហើយនៅពេលដែលទទួលរងនឹងការរិះគន់នៅព្យាយាមនិយាយយកត្រូវនិងនៅព្យាយាមប្រកែកវែកញែកថែមទៀតលោកអែមរៀមដែលត្រូវបានគេស្គាល់ថាជាអ្នកច្នៃម៉ូដសម្លៀកបំពាក់ឲ្យបុគ្គលល្បីល្បីតារាល្បីល្បីជាច្រើនប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះបុគ្គលរូបនេះកំពុងតែខ្លាចទៅជាប្រធានបទនៃការខឹងសម្បាអំពីសំណាក់មហាជនខ្មែរយ៉ាងខ្លាំងនិងក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនរហូតស្នើឲ្យមានករណីអនុវត្តទៅតាមនីតិវិធីនៃច្បាប់ឬហៅទៅដោះក្អែលចេញជាដើមនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតថ្មីៗនេះមហាជនជាច្រើនអ្នកប្រើប្រាស់បណ្ដាញសង្គមកំពុងតែបញ្ចេញនូវការវិនិច្ឆ័យនិងយោបល់លើបណ្ដាញសង្គមនៅការស្លៀកសម្លៀកបំពាក់ច្នៃម៉ូដរបស់លោកអែមរៀមក្រោយពេលដែលមានការតុបតែងខ្លួនជាមួយនឹងឈុតហូលផាមួងនិងច្នៃកណ្ដាខ្លួននិងករណីដាក់ពាក់កណ្ដាខ្លួនបញ្ចេញសាច់ទ្រូងនៅក្នុងកម្មវិធីកម្រាព្រំក្រហម Play Music Award 2023ថ្ងៃទី18ខែមីនាឆ្នាំ2023នេះយ៉ាងណាក៏ដោយក្រោយពេលដែលមានការវិនិច្ឆ័យកិច្ចការគឺមានទាំងមតិជាច្រើនសរសើរនឹងរិះគន់នៅពេលដែលឯកឧត្តមហ៊ុនម៉ាណីបានចូលរួមបញ្ចេញមតិថាខ្ញុំនឹងបានតាមដានយ៉ាងយកចិត្តទុកដាក់នៅការផ្លាស់ប្តូរយោបល់គ្នានៅក្នុងចំណោមសាធារណជនស្ដីអំពីការបង្ហាញខ្លួនរបស់លោកអែមរៀមនៅក្នុងការស្លៀកសម្លៀកបំពាក់ដោយឆ្នៃចេញអំពីហូលខ្មែរបែបពាក់កណ្ដាលខ្លួននៅក្នុងកម្មវិធីពានរង្វាន់ Play Music Award 2023ផ្ទាល់យល់ថាការបញ្ចេញទស្សនៈទាំងនេះពិតជាមានតម្លៃប៉ុន្តែយើងនឹងមិនគួរបញ្ចេញយោបល់ទាំងនេះខ្លាចទៅជាទំនាស់ឬក៏ការរឹតបន្តឹងឬក៏ការបែកបាក់ណាមួយនៅក្នុងសង្គមជាតិរបស់យើងឡើយលើពីនេះទៅទៀតអាយ៉ាដាមក៏បានបន្តទៀតថានៅក្នុងន័យនេះខ្ញុំនឹងបានស្នើទៅកាន់សាធារណជនមេត្តាជៀសវាងនៅការខ្វែងយោបល់គ្នានេះនឹងដោយគួរតែត្រឡប់មកស្វែងយល់បន្ថែមអំពីចំហនឹងការរណីសកម្មភាពផ្សេងផ្សេងគ្នាកំណត់ជាមួយនឹងគ្នានេះខ្ញុំក៏សង្ឃឹមដែរថាអាជ្ញាធរមានសមត្ថកិច្ចនិងអ្នកពាក់ព័ន្ធទាំងអស់ជាពិសេសបាជិនសេនាធិការនៅក្នុងការរៀបចំកម្មវិធីនិងរួមទាំងបុគ្គលដែលជាកម្មវត្ថុផ្ទាល់និងសហការជាមួយនឹងសកម្មភាពសម្របសម្រួលលើកិច្ចការងារនេះដើម្បីរកចំណុចរួមដែលជាប្រយោជន៍សម្រាប់ជាតិរបស់យើងទាំងអស់គ្នាដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like